អាញាធរស្រីលង្កាបានប្រកាសនៅថ្ងៃប្រហ័សទី7 ឧសភាចាប់ខ្លួនជនបរទេសបានចំនួន231នាក់ដែលភាគច្រើនជាជនជាតិចិននិងវៀតណាមសង្ស័យមានពាក់ព័ន្ធនឹងបទល្មើសឆបោកអនឡាញនៅក្នុងទីក្រុងកូឡុំបូការចាប់ខ្លួនជនសង្ស័យបានធ្វើឡើងបន្ទាប់ពីប៉ូលីសបានឆែកឆេរទីតាំង3កន្លែងដែលគេសង្ស័យថាជាមជ្ឈមណ្ឌលប្រតិបត្តិការឆបោកតាមអនឡាញយោងតាមប៉ូលីសស្រីលង្កាការចាប់ខ្លួនបានធ្វើឡើងជា3ដំណាក់កាលគឺនៅថ្ងៃអាទិត្យនិងថ្ងៃពុធ157នាក់ត្រូវបានចាប់ខ្លួននៅក្នុងប្រតិបត្តិការ2លើកកាលពីថ្ងៃអាទិត្យនិង74នាក់ផ្សេងទៀតត្រូវបានឃាត់ខ្លួននៅទីតាំងមួយកន្លែងផ្សេងទៀតនៅក្នុងទីក្រុងកូឡុំបូដដែលនាថ្ងៃពុធជនសង្ស័យត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នរហូតដល់ថ្ងៃទី15ខែឧសភាអ្នកនាំពាក្យប៉ូលីសស្រីលង្កាលោក Frederick Wutler អះអាងថាជនសង្ស័យទាំងអស់នេះបានចូលមកស្រីលង្កាដោយប្រើទិដ្ឋាការទេសចរប៉ុន្តែបែរជាធ្វើការខុសច្បាប់ហើយអ្នកខ្លះក៏បានស្នាក់នៅហួសសុពលភាពទិដ្ឋាការទៀតផងចៅក្រមទីក្រុងកូឡុំបូបានបញ្ជាឲ្យអាជ្ញាធរធ្វើកសលវិច័យលើកុំព្យូទ័រនិងទូរស័ព្ទដៃដែលរឹបអូសបានពីទីតាំងសង្ស័យទាំងនោះប៉ូលីសក៏កំពុងវិភាគឧបករណ៍ទំនាក់ទំនងនិងសម្ភារៈបច្ចេកវិទ្យាផ្សេងៗដែលរឹបអូសបានក្នុងប្រតិបត្តិការមុនៗដូចគ្នាអាជ្ញាធរស្រីលង្កាសម្គាល់ឃើញថាក្រុមឆបោកអនឡាញអន្តរជាតិបានប្រើវិធីសាស្ត្រជាច្រើនដើម្បីបោកប្រាស់ជនរងគ្រោះទូទាំងពិភពលោកក្នុងទម្រង់ជាការបោកតាក់ទងនឹងរូបិយប័ណ្ណ Digital ឬការបង្កើតទំនាក់ទំនងស្នេហាคล้ายៗតាមអ៊ីនធឺណិតដើម្បីទាញយកប្រាក់ពីជនរងគ្រោះសូមជម្រាបជូនថាកាលពីខែមិនិនាកន្លងទៅអាជ្ញាធរអន្តរប្រវេសន៍ស្រីលង្កាក៏បានចាប់ខ្លួនជនជាតិចិនចំនួន135នាក់ក្នុងសំណុំរឿងស្រដៀងគ្នាមុននឹងបណ្ដេញពួកគេចេញពីប្រទេសស្រីលង្កាស្ថានទូតចិនប្រចាំប្រទេសស្រីលង្កាបានបញ្ចេញប្រតិកម្មភ្លាមៗនៅពេលនោះដោយសន្យាធ្វើសហប្រតិបត្តិការយ៉ាងយកចិត្តទុកដាក់ជាមួយអាជ្ញាធរស្រីលង្កាដើម្បីទប់ស្កាត់មិនឲ្យជនជាតិចិនចូលរួមក្នុងសកម្មភាពឆបោកអនឡាញនៅក្នុងប្រទេសនេះទេមានប្រព័ន្ធទូរគមនាគមន៍ល្អមានទីតាំងភូមិសាស្ត្រអំណោយផលនិងមាននយោបាយផ្ដល់ទិដ្ឋាការធូររលុងស្រីលង្កាបានតាក់ទាញក្រុមឆបោកអនឡាញអន្តរជាតិឲ្យមកបង្កើតមូលដ្ឋានប្រតិបត្តិការនៅក្នុងប្រទេសយ៉ាងខ្លាំងនេះបើតាមការពន្យល់របស់ចិន